គាត់ជាអ្នកមកលេងកន្លែងយើងញឹកញាប់គាត់តែងតែធ្វើបាបអ្នកជិតខាងហើយឆ្លោះប្រកែកគ្នាជាញឹកញាប់ខ្ញុំបានព្រមានគាត់ជាច្រើនដងហើយប៉ុន្តែគាត់មិនព្រមកែប្រែបាទគាត់ពិតជាចង់បំពុលឆ្កែរបស់ខ្ញុំមែន បើឆ្កែខ្ញុំពិតជាស៊ីខ្លះខ្ញុំមិនដឹងធ្វើម៉េចទេកុំបារម្ភយើងពិតជានឹងស៊ើបអង្កេតបញ្ហានេះបើពិតជាវងវ៉ាហ្គែដែលបានធ្វើមែនយើងនឹងដោះស្រាយតាមច្បាប់ខ្ញុំបានដោះស្រាយជាមួយគាត់រួចហើយ ខ្ញុំបានបោះអាហារពោលរបស់ឆ្កែចោលហើយលាងវាចេញពីចានអាហារប៉ុន្តែម្សៅពោលកណ្ដុរនៅតែមាននៅលើចានអាហារ អ្នកអាចយកវាទៅធ្វើតេស្ត ឈៀវយ៉េងបានខ្ចប់អាងថ្មហើយយកវាមកក្រុមដើម្បីធ្វើតេស្តវិញប្រធានក្រុមល្អសុំទោសកុំខ្លាចអីឈ្មោះរបស់គាត់គឺរន្ទះគាត់ជាឆ្កែដែលមានអាកប្បកិរិយាល្អហើយគាត់មិនខំទេឆ្កែនេះឆ្លាតណាស់ មកជាមួយយើងទៅផ្ទះរបស់វងវ៉ាហ្គែហើយកំណត់អត្តសញ្ញាណគាត់ប្រធានក្រុមលីហេតុអ្វីបានជាអ្នកនៅទីនេះវងហ្វាហ្គែយើងបានទទួលការហៅទូរស័ព្ទមួយថាអ្នកដាក់ថ្នាំពុលកណ្ដុរក្នុងហាងផ្កាសុវណ្ណដើម្បីសម្លាប់នាងហេតុអ្វីបានជាគាត់ដាក់ថ្នាំពុលលើឆ្កែរបស់គាត់មេតបលីកុំស្ដាប់ពាក្យសម្ដីរបស់គាត់ខ្ញុំមិនដែលធ្វើរឿងបែបនេះទេអ្នកនៅតែហ៊ានប្រកែកថាអ្នកបានធ្វើហើយគ្មាននរណាធ្វើបានក្រៅពីអ្នកទេតើអ្នកមានភស្តុតាងអ្វីខ្លះដើម្បីបញ្ជាក់ថាខ្ញុំបានធ្វើវាអ្នកមិនអាចបន្ទោសមនុស្សល្អបានទេ